ពេលខ្លះគេថាយ៉ាប់ងាប់ចោលលុយវិញអញ្ចឹងយើងចាយក្រោយងាប់ចោលលុយចាយអស់ស្រាប់តែស្អីយើងអត់ងាប់អីចាយចឹងថាចេះហើយទៅសុខចិត្តចេះចេះឲ្យងាប់ទៅសល់លុយចេះចឹងតែពេលយើងអត់តងាប់យើងមានលុយចាយគ្រប់គ្រាន់យើងអត់បាក់វេទនាដល់សុំទានជីវិតបាទលពូកាដែរពីមុនហ្នឹងអឺមួយរយៈមុនដែរមួយសុំលពូសំភារនៅហាងមែនតាលពូមានគេមើលវីដេអូរហូតដល់ចិត្តកន្លះលានអ្នកលពូចេះហើយពេលហ្នឹងគួយបានសួរលពូថាលពូស្ដាយអត់នៅពេលលពូសុខចិត្តຕົកលុយអត់យកពុនចេះគួយសុំសួរដល់ទៀតលពូស្ដាយអត់លពូអូអត់ដែរពូឲ្យគួរំភើបដែរកាលតែមានគេចូលលេងអើគាំទ្រហ្មងច្រឡះលៀនអ្នកហ្នឹងអូចេដាក់ដូចគេជួយគាំទ្រពូដែរចេប៉ុន្តែនៅក្នុងហ្នឹងចេលពូគួយកាន់តិចនៅក្នុងហ្នឹងមានគេនិយាយថាលពូកំរិះអីចឹងលពូលពូតែរៀនធោះមិនមែនជាអឺមានអារម្មណ៍ថាគេចេឲ្យមានអារម្មណ៍ស្ងប់ចឹងពូភាសាពូនឹកគេចេថាអឺយើងកើតមកជាមនុស្សវាមានក្រមានប៉ុន្តែសំខាន់យើងចិត្តយើងសុបាយមានក្រោយយើងកុំកើតទុកកុំពិបាកចិត្តយើងហូបបានប៉ុន្មានយើងហូបតាមយើងរងទៅប៉ុន្តែយើងចេះគិតចេះយើងទៅបែងចែកចំណូលនិងចំណាយដើម្បីយើងមានដំណឹងផ្លូវចិត្តកុំឲ្យយើងហេវហត់ទុនដៃទៅជើងកុំឲ្យយើងអត់ឃ្លានមានខ្វះអីហូបកុំឲ្យយើងពិបាករយច្រើនអូម៉ារ៉ាយើងហូបបាន10យើងចាយអស់ទៅ9នេះបានហើយយើងប្រៀបធៀបចំណូលនិងចំណាយគឺយើងកុំចាយចំណាយនេះមកច្រើនជាងចំណូលហើយចំណូលមកយើងចាយចំណាយនឹងឲ្យតិចជាងចំណូលតិចទៅឬមកអស់ស្មើត្រឹមចំណូលនឹងបានអញ្ចឹងយើងមានអារម្មណ៍នឹងធឹងយើងមិនបារម្ភខ្លាចអត់ខ្លាចអីទេយើងនៅទៅបានពេជ្រទួយនឹងយើងនៅចាយគ្រប់ចឹងបានចេចេហើយដល់ពេលមានគេមតិគេខមមិនគេថារពូកំរិះអញ្ចឹងរពូអត់មានអារម្មណ៍ថាខឹងក្រោតគេរពូណោះបាទខ្ញុំអត់ខឹងខ្ញុំគិតថាមនុស្សយើងមានពីរប្រភេទចេមានមនុស្សល្អមនុស្សអាក្រក់មនុស្សល្អគេមិនយកចិត្តនិយាយតិចទៀនគ្នានេះប្រកាច់ប្រខូចអីប្រកាជំនួយទេហើយមនុស្សអាក្រក់យកចិត្តនិយាយរកគួនអីហ្មងយើងខឹងគេធ្វើម៉េចយើងច្រឡោតតាមគេបើយើងខឹងច្រឡោតតាមគេហេធប់ធ្វើឲ្យមើងចាយឲ្យប៉ែឲ្យស៊ីម្ដងមើលហើយយើងយកលុយទៅប៉ែទៅផឹកប៉ែទៅស៊ីចោលខ្លែមកអាទិត្យហ្នឹងទៅយើងគឺកំណត់គេគឺធ្វើមកឲ្យយើងអាលីហិនហើយយើងក្រជាងគេហើយយើងវេទនាមកយើងហួននៅស្រួលដូចគេមកហួននៅស្រួលជាងគេអញ្ចឹងហើយយើងចាយដកលុយធនាគារគេយើងមិនសមបានមិនយើងមកចាយចាយពីអស់ដល់ខ្លួនអស់លុយធនាគារគេយើងអស់បុកអាយុអស់ក្បួនហើយយើងធ្វើអីធ្វើពលកម្មទៅជាងសំណងឯកើតទេបើកើតទេលើកឈ្មោះអត់កើតទេហើយយើងធ្វើការក្រុមហ៊ុនណាគេយកយើងគេយកទៅនីវ៉ូគេយកទៅមកអាយុទៅមក35ចុះការងាររត់គេអត់យកយើងដែរយើងហួរដលេហើយពោចូលវិញអាត្រែទៅអញ្ចឹងយើងត្រូវមានលុយតម្កល់តិចតួចសម្រាប់យើងចាយវិញចាស់ចរានេះចាយតិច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 យកការប្រាក់ចាយតិចតិចយើងរស់នៅបានសុខសប្បាយដូចអ្នកមានទូទៅអញ្ចឹងអញ្ចឹងយើងអត់មានពិបាកអត់មានអីអារម្មណ៍យើងស្ងប់សុខស្រួលយើងផ្លូវកាយយើងក៏សុខផ្លូវចិត្តយើងក៏សុខតែយើងមានហូបបានមួយរស់មួយរស់រួចផុតពីគ្រោះទៅពឹកសំខាន់ឲ្យរួចផុតពីគ្រោះទៅហើយទី2សំខាន់កុំឲ្យជាប់លុយគេបាទហើយយើងមានដីតិចតួចហ្នឹងយើងមិនបាច់យកទៅប្រចាំមកយកជួលឲ្យគេទេយើងធ្វើខ្ទមតិចនៅទៅសុខសប្បាយហើយអូយនេះបើថាវាជាក្តីសុខរបស់លពូណាចេះឥឡូវសុំបញ្ជាក់លពូម្ដងទៀតថាលពូនិយាយថានៅម្នាក់ឯងអត់ចង់យកអញ្ចឹងអត់មានអារម្មណ៍ថាឯកាឯកអីលពូអរេព្រៀបធៀបទៅលោកសំវិញមើលលោកសំជីវិតលោកសំជីវិតលីវមួយជីវិតតាបុះតាំងពីកុមាររហូតដល់សកុតមិនចឹងចេះជីវិតអត់មានយកប្រពន្ធណាគេនៅតែចិត្តមិនថាអូនប្រុសដូចគ្នាតាចេះចឹងបើលោកអត់យកប្រពន្ធបានខ្ញុំនៅក្រៅមិនយកប្រពន្ធដូចនេះគ្រាន់តែខ្ញុំមិនពាក់ស្បងខ្ញុំមិនបួសលោកតែខ្ញុំស្លៀកពាក់ចឹងប៉ុន្តែខ្ញុំមានសេរីភាពចេះខ្ញុំទៅណាក៏បានបាទហើយចង់សម្រាកចង់ធ្វើការអីធ្វើការអីស្រាប់ចង់ត្រង់ដល់លេងដល់លេងវល់ល្ងាចចឹងទៅចង់សម្រាកនៅតាមវត្តគឺចង់ញ៉ាំគេងក្រោមដើមឈើជាក់ស្រួលចេះអូតាមប៉ុតលោកពូ
លោកពូមានផែនសម្រាប់ជីវិតខ្លួនឯងឯងទោះលោកពូមិនយកប្រពន្ធក៏លោកពូមានអារម្មណ៍ថានេះគឺជាក្តីសុខលោកពូសម្រាប់លោកពូហូបចុកឆ្អែតអត់ច្បាក់អំណុលគេទៅណាមានសេរីភាពចេះសុខភាពល្អអញ្ចឹងទៅនេះគឺជាសេចក្តីសុខសម្រាប់ជីវិតលោកពូទេចាលោកពូចេះហើយលោកពូមកនិយាយទៅអានេះរឿងអសិលធម៌តិចសំនួរណាលោកពូកំរិះមែនអត់លោកពូខ្ញុំអត់កំរិះទេថាខ្ញុំបានតិចមិនចៃតិចជាងនេះបើឲ្យគេពាក្យកំរិះនោះគឺរុកគួនឲ្យយើងចែអស់អស់ទៅយើងវាគេមកយល់នៅស្រួលដូចគេហើយមកយើងរស់នៅសំណុកហើយយើងរកការងារធ្វើដាប់ទទួលដូចគេដាក់សុំទានតាមអីគេចឹងទៅបាទហើយយើងធ្វើតាមគេខឹងគេចាយអស់ហ្មងលុយហ្នឹងព្រោះតែខ្លះគេថាប្រយ័ត្នងាប់ចោលលុយហ្មងអញ្ចឹងយើងចាយក្រោយងាប់ចោលលុយចាយអស់ស្រាប់តែស្អែកយើងអត់ងាប់ឯងចាយចឹងថាចេះហើយលោកសុខចិត្តចេះចេះឲ្យងាប់ទៅសោកលុយចេះចឹងតែពេលយើងអត់តងាប់យើងមានលុយចាយគ្រប់គ្រាន់យើងអត់ពិបាកវេទនាដល់សុំទានជីវិតបានព្រោះយ៉ាងណាលោកយ៉ាងគេអត់ពិបាកយកលុយទៅប្រចាំធនាគារអត់យកលុយទៅប្រចាំអង្គស៊ីចេះណាចឹងដីយើងដីយើងទុកទៅតែខ្ទមនៅចុះមានណាមកដីយើងចេញគេហើយយើងអត់លុយមកនឹងចាយអស់ខ្លាចងាប់ទីខ្លះអាកំរិះហើយចឹងឯងក្បាយនេះរ៉ៃនេះចាយឲ្យដូចអ្នកមានមើលចេះប៉ារ៉ៃស៊ីផឹកមិនប៉ារ៉ៃស៊ីផឹកអូអានឹងចិត្តល្អដែរមិនរីវាអឺប៉ារ៉ៃស៊ីផឹកផឹកអត់លុយនេះអត់លុយវិញគេថាអឺអានឹងភ្លឺអញបញ្ឆោតវាចាយអស់វាក្រចឹងអញវាវេទនាដាក់សុំទានគេវាចាស់ធៀងកើតអញនៅវេទនាអញធ្វើកម្មកកបានលុយមកបានប្រាក់ខែមួយថ្ងៃ5ដុល្លារ10ដុល្លារចេះ5ដុល្លារមានវិញមានលុយសៃចាយឡូវាចាស់ធៀងកើតចឹងវាងាប់ចោលអញមុនណាអត់លុយចាយដាក់សុំទានគេស៊ីអញចង់ងាប់ហើយដាក់សុំទានគេស៊ីវេទនាបាត់ហើយចេះមួយថ្ងៃមួយថ្ងៃដាក់សុំទានគេពូអើយមិញឲ្យសុំ500មកសុំ1000មកដាក់ក្រៅហើយមួយថ្ងៃបាយញីសុខាចឹងចឹងវាមើលងាយចាស់ហ្នឹងវាឈួតវាមានលុយចាយអត់លេងវេទនាឥឡូវដាក់សុំទានគេវាយើងទៀតហ្នឹងចេះអាទុកលុយក៏ដៀលថាយើងកំរិះហើយយើងចាយអស់គេថាហ្នឹងឈួតអាហ្នឹងភ្លើមានលុយចាយអត់លេងបាយគេស៊ីផឹកអត់លេងប៉ុនវេទនាចឹងដាក់សុំទានគេចឹងចេះចឹងដើម្បីកុំឲ្យពិបាកវេទនាដាក់សុំទានគេស៊ីយើងសំលុយដាក់ធនាគារតិចតួចទៅយើងចាយបានការប្រាក់មកចាយក៏អត់បានដាក់សុំទានគេយើងដូចជាមនុស្សលើពិភពលោកភាគច្រើនចូលវិញចាស់ធរាដូចខ្ញុំហ្នឹងគេដើរទេសចរតែយើងអត់មានលុយដើរទេសចរតែយើងមានលុយទៅមកហូបគ្រប់គ្រាន់មិនក្រទូរភ័ក្តណាហើយយើងអត់រាក់បំណុលគេដែលយើងតិចតួចហ្នឹងមកកូនលោ5គុណ20យើងទុកទៅខ្ទមនៅទៅយើងបើយើងចាយអស់យើងយកអាដីហ្នឹងទៅប្រចាំគេអើព្រះអង្គលុយសងគេបោះយកដីអត់ខ្ទមនៅទៅទៀតណោដីចាំខ្នល់ចេចេមុខខំរវល់ខ្លួនខ្លួនចេអើលោកគូមានប្រសាសន៍ត្រូវមែនតើព្រោះនេះគឺជាការរៀបចំហិរញ្ញវត្ថុសម្រាប់ជីវិតរបស់យើងអញ្ចឹងណាព្រោះយើងមិនអាចទៅពឹងលើសម្ដីរបស់គេគេនិយាយមិនអាចនឹងយើងមិនអាចទេព្រោះមនុស្សវាមានពីរប្រភេទមានអាក្រក់មានល្អមនុស្សល្អគេឃើញយើងថាគេសើចយើងវិញតើឃើញទេគាត់ចាស់មែនតែគាត់អត់មានប្រាក់ដើរសុំទានគេគាត់មានដីតិចមែនគាត់មានខ្ទមនៅមែនប៉ុន្តែគេអត់មានទិព្វអំណុលគេទេគេសើចអញ្ចឹងអញ្ចឹងដើម្បីយើងចិត្តស្ងប់យើងគិតថាមនុស្សមានពីរប្រភេទមានអាក្រក់មានល្អមនុស្សអាក្រក់វាចេះតែរុកគួនយើងគិតថាគេនិយាយមកគេគួរក្បាលគេយើងគិតថាយើងភ្ញាក់ពីគេឡើងយើងធ្វើអនាម័យបត់ជើងធំមកទូយសម្អាតខ្លួនយើងមកកៅអីបកអីបោសសម្អាតផ្ទះហ្នឹងទៅអាហ្នឹងពឹកឡើងធ្វើអនាម័យតខ្លួនហាត់ខ្លាននេះយូរទៅសុខភាពល្អចិត្តធ្វើចិត្តឲ្យស្លាស់ស្លុំយើងមើលទៅដើមឈើមើលតាមផ្លូវអូឥឡូវទីក្រុងយើងស្អាតហើយណាដូចតែសម័យមុនសដីផ្លូវសដីបែកទីទុកបែកជ្រាំដល់ឥឡូវផ្លូវសំរិទ្ធល្អនេះនេះសុខស្រួលបាទហើយយើងមានដើមឈើមើលទៅដើមឈើនេះគឺទៅមើលរុក្ខជាតិនោះទៅស្ងាត់សុខស្រួលសុខស្រួលចឹងយើងនៅស្ងៀមស្ងាត់ទៅដូចដើមឈើនេះយ៉ាងដែរសុបាយចេចេដើមឈើខ្យល់បក់មកត្រជាក់ស្រួលនេះទៅហើយយើងខ្យល់បក់មកត្រជាក់នេះដើមឈើនេះតាចេចេចេពីនេះមួយផ្លាស់ចិត្តបានតាមទៅការអាម៉ាគេទីទៀនតាកំរិះអាកំណាញ់អាម៉ៅស្វិតបាត់គេថានឹងសັບនេះសັບចាំស្រែកជីកនឹងថាមិនផងចេ
ឹងជីវិតរបស់គេជីវិតរបស់យើងជីវិតរបស់យើងរបស់គេគឺរបស់គេអញ្ចឹងយើងខ្វះចិត្តបានអន្តរយើងមិនអស់សັບចាផាសុបាយរបស់វាទៅវាស៊ីតែមកវាស៊ីតែមកចែវាអត់មានសពដូចយើងផងណាវាស៊ីតែមកចែវាទុំលើដើមឈើស្រែជីចាច្រៀងនេះច្រៀងលេងសុបាយអញ្ចឹងទៅចូលមលុកចាក់ស្រួលអញ្ចឹងទៅវាធានវាចុកចិត្តស៊ីចំណីគ្រាប់ស្មៅគ្រាប់អីទីទុយចែវាសុបាយហើយលេងសុបាយទៅយើងមើលអញ្ចឹងយើងអត់មាននឹកទិញរឿងគេជេរប្រចោលប្រមាណយើងសុបាយអញ្ចឹងបើអញ្ចឹងអាគោះក្បាលយើងក៏តិចកាយយើងក៏ស្រួលចែចែថាពូពូអីអ្វីដែលយើងគិតថាយើងសុវ័យចិត្តយើងធ្វើទៅអញ្ចឹងណាយើងមិនអាចទៅបំពេញជីវតម្រូវការរបស់តាមមួយមួយអញ្ចឹងបាទយ៉ាងទៀតចិត្តយើងស្ងប់យើងកុំទៅជជែកយកឆ្នះចាញ់នេះទេយើងនឹកដកដង្ហើមវែងវែងទៅគេថាយកធម៌ប្រាំពេកមកមិននឹកថាគេថាសមាធិឬធ្វើវិវេកណាបាទយើងអង្គុយដកដង្ហើមដកដង្ហើមចូលដល់ចេញដល់ដកដង្ហើមវិញចូលដល់ចេញដល់អាដកដង្ហើមវិញវិញនោះយើងស្រូបខ្យល់អុកស៊ីហ្សែនចូលជួយឲ្យយើងមានសុខភាពល្អហើយបើយើងអស់កម្លាំងវិញយើងធ្វើកាយហត់នឿយអញ្ចឹងព្រឹក4ម៉ោងស្អីអស់កម្លាំងហើយត្រង់យើងហូបបាយយើងគេងសន្លប់ឲ្យត្រង់ក្បាលជើងសន្លប់ត្រង់ដកដង្ហើមវិញវិញនៅប្រហែលជា10នាទីទៅ20នាទីទៅស្រួលខ្លួនវិញចាចាហើយយើងប្រះចិត្តបានតាមត្រូវការហ្នឹងយើងគេនិយាយពីនេះយើងគិតពីនោះរឿងសុបាយទៅហើយយើងផ្លាស់ទម្លាប់និស័យមិនល្អទៅនិស័យល្អបានថាថ្ងៃហ្នឹងយើងព្រឹកឡើងយើងភ្លេចធ្វើអនាម័យសម្អាតផ្ទះសម្អាតអីទៅគេចេះស្អីឡើងមកធ្វើចឹងយើងផ្លាស់ដូរអាទម្លាប់អាក្រក់ហ្នឹងស្អីឡើងបោសសម្អាតផ្ទះសម្អាតផ្ទះចឹងជួយទឹកសម្អាតខ្លួនយើងទៅចាចាអូនិយាយទៅឥឡូវចេះបាទឲ្យមុនពេលគេងទៀតអមរិញធ្វើឥឡូវយកបតិចយើងចប់ការងារចុងអីតោះយើងសម្រាកណាមុនពេលគេងហ្នឹងយើងមិនគិតពីព្រឹកមកយើងធ្វើអីខ្លះចេះបាទចេះបាទយើងធ្វើអីខ្លះយើងធ្វើល្អយើងចែកជាពីរគុណសម្បត្តិគុណវិបត្តិចេះមើលគុណសម្បត្តិនេះធ្វើអីខ្លះល្អអត់មានបាក់ប្រតិកម្មពីសម្ដីមួយណាគឺការអត់មានភ្លេចភ្លាំងអត់មានទុកនេះចោលអត់មានទុកចោលសម្រាមស្អុយក្នុងផ្ទះក្រោយផ្ទះអញ្ចឹងយើងទៅដាក់ធុងសម្រាមព្រះអស់អញ្ចឹងយើងគុណសម្បត្តិរបស់យើងអរគុណវិបត្តិគុណសម្បត្តិយើងមើលមានអីខ្លះអូយើងភ្លេចបោកខោចេះស្អីឡើងអត់ទេយើងស្អីអញ្ចឹងអត់មានទុកការស្អុយប្អូនមួយទេព្រលឹមឡើងអាយើងស្ទាក់នេះហ្នឹងប្រឡងបោកខោទៅបាទអញ្ចឹងយើងអត់មានគុណបាយទេស្អីឡើងយើងធ្វើអត់ទេយើងចាលោកពូបានបោកស្រ័យឲ្យថាលោកពូមិនមែនកំរិះទេហើយលោកពូអត់ស្ដាយទេដោយសារលោកពូមានផែនការជីវិតរួចហើយនេះគឺជាការរៀបចំផ្នែកហិរញ្ញវត្ថុរបស់គាត់អញ្ចឹងវីដេអូអត់មានអីទៀតទេលោកពូអញ្ចឹងមានតែប៉ុណ្្នឹងអញ្ចឹងអ្នកដែលគាត់ដែលថាពូកំរិះគាត់បានបោកស្រ័យឲ្យគាត់ក៏ដឹងដែរព្រោះស្អីគាត់មើលវីដេអូមួយនេះអញ្ចឹងចាចាជីវិតយើងផ្សេងបាទយើងរកចិញ្ចឹមជីវិតរៀងខ្លួនយើងរិះមិនរិះគឺលុយយើងហើយគេរិះមិនរិះលុយគេគេចង់ចាយអស់អស់ទៅហើយស្អីឡើងគេអត់លុយចាយគេទៅធ្វើកម្មករឬមកក៏ធ្វើសុំការងារគេធ្វើដើរសុំការងារគេរហូតហ្នឹងទៅចាមិនចាស់ចាស់ដូចខ្ញុំអញ្ចឹងចេះចាយតាមគេអស់ទៅដើរសុំទៀនគេទៅវិញទៅវិញអញ្ចឹងខ្ញុំអត់ធ្វើតាមគេទៅចាចាគេគេផ្សេងគេធ្វើមិនទៅតែគេខ្ញុំធ្វើមិនទៅវិញយើងរស់កុំឲ្យក្រទូរភ័ក្តឲ្យគេមកពាក់មិនដល់គេចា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 ជើងវីដេអូវាតែប៉ុណ្្នឹងទេព្រោះលោកពូបានដល់ស្រ័យឡើងក្បោះបាយអស់ហើយអញ្ចឹងអរគុណច្រើនលោកពូចាជួយលោកពូ